មីសនៅថ្ងៃបន្ទប់នេះបន្តឡើងថ្លៃមួយក្រិតទៀតហើយតម្លៃមីសនៅថ្ងៃបន្ទប់ពលនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2024នេះបានបន្តឡើងថ្លៃមួយក្រិតទៀតហើយដោយមានតម្លៃ324ដុល្លារក្នុងមួយជីជាតម្លៃលក់ចេញនិងទិញចូល314ដុល្លារខណៈដែលកាលពីថ្ងៃទី26ខែកញ្ញាមានតម្លៃត្រឹមតែ322ដុល្លារក្នុងមួយជីជាតម្លៃលក់ចេញនិងទិញចូលតម្លៃ312ដុល្លារយោងតាមហាងលក់គ្រឿងអលង្ការ CSNG បានឲ្យដឹងនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2024នេះថាតម្លៃមាននៅថ្ងៃទី27ខែកញ្ញាមានតម្លៃ324ដុល្លារក្នុងមួយជីជាតម្លៃលក់ចេញនិងទិញចូលតម្លៃ314ដុល្លារចំណែកផ្លាទីនទឹក75លក់ចេញមានតម្លៃ243ដុល្លារនិងទិញចូលក្នុងតម្លៃ233ដុល្លារចំណែកឯផ្លាទីនអ៊ីតាលីលក់ចេញក្នុងតម្លៃ319ដុល្លារទិញចូលក្នុងតម្លៃ229ដុល្លារសូមជម្រាបជូនថាមាសកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2024មានតម្លៃ322ដុល្លារក្នុងមួយជីជាតម្លៃលក់ចេញនិងទិញចូលតម្លៃ312ដុល្លារចំណែកផ្លាទីនទឹក75លក់ចេញមានតម្លៃ242ដុល្លារនិងទិញចូលក្នុងតម្លៃ232ដុល្លារចំណែកឯផ្លាទីនអ៊ីតាលីលក់ចេញនៅក្នុងតម្លៃ317ដុល្លារនិងទិញចូលក្នុងតម្លៃ228ដុល្លារសូមបញ្ជាក់ថាហាងឆេនទីផ្សារតម្លៃមាសនៅកម្ពុជាគឺមានការប្រែប្រួលឡើងចុះទៅតាមហាងឆេនអន្តរជាតិ។